បញ្ហាលើកលែងទោសឲ្យមេខ្មែរក្រហមអ៊ីងសារីព្រឹត្តិការណ៍ដែលកើតមានឡើងនៅក្នុងឆ្នាំ1995ច្រើនតែជាព្រឹត្តិការណ៍ទាក់ទងនឹងការកសាងសេដ្ឋកិច្ចរីឯការដកហូតលោកសំរងស៊ីចេញពីមុខតំណែងរដ្ឋមន្ត្រីហិរញ្ញវត្ថុនៅខែតុលាឆ្នាំ1994ក៏ទាក់ទងនឹងបញ្ហានេះដែរដំណើរការសេដ្ឋកិច្ចនៅឆ្នាំ1995មានការរអាក់រអួលយ៉ាងខ្លាំងព្រោះណាមួយត្រូវកសាងប្រទេសឡើងវិញណាមួយត្រូវពង្រឹងកងទ័ពដើម្បីប្រយុទ្ធនឹងខ្មែរក្រហមដើម្បីដឹកនាំកិច្ចការនេះលោកទៀបាញ់រដ្ឋមន្ត្រីការបរទេសបានទាមទារឲ្យបង្កើនថវិកាក្នុងផ្នែកនេះយ៉ាងសន្ធឹកសន្ធាប់ថែមទៀតគឺរហូតដល់ទៅ 4% នៅឆ្នាំនោះឯងពួកខ្មែរក្រហមបានបង្កើនសកម្មភាពអុកឡុកកាន់តែខ្លាំងទៅខ្លាំងទៅពីពេលមុនគេដុតបំផ្លាញតែលំនៅឋានរបស់អ្នកមានទ្រព្យសម្បត្តិស្រុកស្ដំប៉ុណ្ណោះប៉ុន្តែចាប់ពីឆ្នាំ1995មកពួកឧទាមដុតបំផ្លាញផ្ទះសម្បែងរបស់ប្រជាជនក្រីក្រតោកយ៉ាដែរនៅចំពោះមុខស្ថានភាពនេះព្រះអង្គម្ចាស់នរោត្តមរណឫទ្ធនាយរដ្ឋមន្ត្រីទី1បានកំណត់យកនយោបាយមួយដើម្បីធ្វើការទប់ទល់គឺធ្វើការវាយប្រហារសម្រុកយ៉ាងខ្លាំងទៅលើពួកខ្មែរក្រហមផងហើយបង្ខំឲ្យពួកឧទាមចុះចូលផងរីឯលទ្ធផលក៏បានខ្លះៗដែរព្រោះពួកខ្មែរក្រហមមានការនឿយណាយយ៉ាងខ្លាំងក្នុងការប្រយុទ្ធនៅឆ្នាំ1994ដល់ឆ្នាំ1995ពួកខ្មែរក្រហមត្រូវប្រឈមមុខនឹងការបែកបាក់ផ្ទៃក្នុងហើយការប្រេះឆានេះបានស្ដែងយ៉ាងច្បាស់នៅពាក់កណ្ដាលឆ្នាំ1996នៅថ្ងៃ8សីហាឆ្នាំ1996អ៊ីងសារីអតីតរដ្ឋមន្ត្រីការបរទេសខ្មែរក្រហមហើយដែលជាមនុស្សខ្លាំងទី2នៅក្នុងរបបប៉ុលពតបានផ្ដាច់ខ្លួនចេញពីប៉ុលពតនិងតាម៉ុកអ៊ីងសារីបាននាំទ័ពខ្មែរក្រហមប្រមាណ3000នាក់មកជាមួយផងប៉ុន្តែនៅពេលនោះពួកខ្មែរក្រហមដែលផ្ដាច់ខ្លួនចេញពីប៉ុលពតទាំងនោះបានបញ្ជាក់ប្រាប់ថាគឺមិនមែនដើម្បីសុំចុះចូលរាជរដ្ឋាភិបាលនោះទេអ៊ីងសារីមានគោលបំណងបង្កើតចលនានយោបាយមួយទៀតគឺចលនាប្រជាធិបតេយ្យរូបរមជាតិដើម្បីធ្វើការចរចាជាមួយភាគីខ្មែរផ្សេងៗទៀតអស់រយៈពេល2ខែរដ្ឋាភិបាលទីក្រុងភ្នំពេញបានសាកល្បងអូសទាញអ៊ីងសារីឲ្យចូលមករួមក្នុងសហគម
ជាតិវិញប៉ុន្តែអាចធ្វើកិច្ចការនេះបានគឺតលតែលើកឡើងទោសឲ្យអៀងសារីជាមុនសិនដែរការលើកឡើងទោសឲ្យអៀងសារីបានចោទឡើងជាបញ្ហាមួយដ៏ធំព្រោះអៀងសារីបានត្រូវតុលាការនៃរបបហេងសំរិនកាត់ទោសពីបទប្រឡាយពូជសាសន៍កាលពីឆ្នាំ1979ប៉ុន្តែកាលនោះប្រទេសកម្ពុជាស្ថិតនៅក្រោមការឈ្លានពានរបស់កងទ័ពវៀតណាមលោកហ៊ុនសែននាយករដ្ឋមន្ត្រីទី2ដែលបានចូលមកក្នុងទំព័រប្រវត្តិសាស្ត្រខ្មែរដោយការខំប្រឹងប្រែងរបស់ទីក្រុងហាណូយនិងអ្នកដែលគ្រប់គ្រងទីក្រុងហាណូយមានការបារម្ភដែរប៉ុន្តែលោកក៏យល់ផងដែរថាបើមិនលើកទោសឲ្យអៀងសារីទេការកសាងប្រទេសក៏ពិបាកធ្វើទៅកើតដែរយ៉ាងទៀតព្រះមហាក្សត្រខ្មែរព្រះបាទនរោត្តមសីហនុទ្រង់បានបញ្ជាក់នៅក្នុងលិខិតមួយឆ្លើយតបទៅនឹងលិខិតសុំលើកលែងទោសរបស់អៀងសារីថាព្រះអង្គនឹងយកសំណើនេះទៅពិនិត្យបើនាយករដ្ឋមន្ត្រីខ្មែរទាំងពីររូបស្នើបញ្ហានេះមកព្រះអង្គគឺនៅក្នុងករណីដែលអ្នកតំណាងរាស្ត្រពីភាគ3សុខចិត្តយល់ព្រមផងដែរនៅទីបំផុតសហនាយករដ្ឋមន្ត្រីទាំងពីរក៏សម្រេចធ្វើសេចក្តីស្នើនេះដល់ព្រះមហាក្សត្រនៅថ្ងៃ14កញ្ញាឆ្នាំ1996គេបានដឹងថាព្រះមហាក្សត្រខ្មែរបានឡាយព្រះហស្តលេខាទៅលើក្រឹត្យមួយលើកឡើងទោសឲ្យអ៊ីងសារីព្រោះក្រឹត្យនោះបានត្រូវរាជរដ្ឋាភិបាលផ្សព្វផ្សាយជាសាធារណៈតែម្ដងគឺដោយមិនតន់មានការយល់ព្រមពីរដ្ឋសភាផងព្រះមហាក្សត្រខ្មែរទ្រង់បានបញ្ចេញប្រតិកម្មយ៉ាងខ្លាំងចំពោះការខុសឆ្គងនេះប៉ុន្តែបើតាមពាក្យចចាមអារាមនៅពេលនោះរដ្ឋសភាប្រហែលជាមិនជំទាស់ទេទោះជាយ៉ាងនេះក្តីការលើកឡើងទោសឲ្យអ៊ីងសារីជារឿងមួយដ៏ស្មុគស្មាញព្រោះជារឿងដែលតាក់ទងនឹងសហគមន៍អន្តរជាតិទាំងមូលនៅចំពោះមុខព្រឹត្តិការណ៍នេះសហរដ្ឋអាមេរិកមិនបញ្ចេញប្រតិកម្មអ្វីឡើយដោយគេចាត់ទុកថាជាបញ្ហាផ្ទៃក្នុងរបស់ខ្មែរប៉ុន្តែអង្គការលើកឡើងទោសអន្តរជាតិបានបញ្ចេញប្រតិកម្មយ៉ាងខ្លាំងរីឯសមាគមអាស៊ានក៏មានការបារម្ភយ៉ាងខ្លាំងដែរការបែកបាក់សាមគ្គីនៅក្នុងក្រមខ្មែរក្រហមខាងប៉ុលពតនៅឆ្នាំ1996ដោយយើងបានដឹងរួចមកហើយចលនាខ្មែរកុម្មុយនីសបានបែកខ្លួនជាពីរក្រុម
នៅឆ្នាំ1966បន្ទាប់ពីប៉ុលពតត្រឡប់មកពីប៉េកាំងនិងហាណូយវិញនៅខែកញ្ញាឆ្នាំ1966នោះប៉ុលពតបានប្រែឈ្មោះពីបកពលករកម្ពុជាមកជាបកកុម្មុយនីសកម្ពុជាតែម្ដងគឺនៅពេលនោះហើយដែលក្រុមកុម្មុយនីសខ្មែរដឹកនាំដោយប៉ុលពតបែកខ្លួនចេញពីវៀតណាមហើយចងសម្ព័ន្ធភាពជាមួយម៉ៅសេទុងវិញ30ឆ្នាំក្រោយមកគឺនៅថ្ងៃ8សីហាឆ្នាំ1996អៀងសារីមនុស្សខ្លាំងទី2នៃក្រុមខ្មែរក្រហមដែលស្មោះត្រង់នឹងចិនបានផ្ដាច់ខ្លួនចេញពីប៉ុលពតហៅបងទី2អហចុះសំទោសហៅបងទី1ដោយនាំកងទ័ពខ្មែរក្រហមប្រមាណ3000នាក់មកជាមួយផងប៉ុន្តែនៅពេលនោះអៀងសារីមិនចោះចូលរាជរដ្ឋាភិបាលតែម្ដងទេព្រោះចង់បង្កើតចលនាមួយទៀតដើម្បីធ្វើការចរចាជាមួយភាគីខ្មែរផ្សេងទៀតលោកសហនាយករដ្ឋមន្ត្រីហ៊ុនសែនដែលស្មោះត្រង់នឹងទីក្រុងហាណូយបានគម្រាមថាបើមិនព្រមចុះចូលទីលោកនឹងគាំទ្រការបង្កើតតុលាការកាត់ទោសអៀងសារីនៅក្នុងករណីដែលមានភស្តុតាងគ្រប់គ្រាន់ការគម្រាមកំហែងនេះពុំបានហុចនៅលទ្ធផលវិជ្ជមានអ្វីទាំងអស់ដូចនេះរាជរដ្ឋាភិបាលគ្មានជម្រើសអ្វីទៀតក្រៅពីបំផុសពួកខ្មែរក្រហមកុំឲ្យនាំគ្នាចោះចូលនឹងអ៊ីងសារីឡើយហើយថែមទាំងតាក់ទាញអ្នកទាំងនោះឲ្យចោះចូលនឹងរាជរដ្ឋាភិបាលវិញទៀតផងនៅក្នុងគណៈដដែលនោះអ៊ីងសារីគិតតែពីធ្វើការវាយប្រហារទៅលើទីតាំងផ្សេងទៀតរបស់ក្រុមដែលស្មោះត្រង់នឹងប៉ុលពតនៅថ្ងៃ1តុលាឆ្នាំ1996ដល់នោះកងទ័ពរបស់អ៊ីឈៀនដែលជាសម្ព័ន្ធមិត្តរបស់អ៊ីងសារីបានវាយយកមូលដ្ឋានរបស់ប៉ុលពតនៅសំឡូតគឺមូលដ្ឋានមួយដែលស្ថិតនៅជាង20គីឡូម៉ែត្រពីបៃលិនហើយដែលស្ថិតនៅក្រោមបញ្ជាការរបស់នួនជានិងសុនសេនការវាយប្រហារនោះបានបង្ខំឲ្យអ្នកទាំងពីររត់ទៅប្រទេសថៃបាត់ទៅប៉ុន្តែខ្មែរក្រហមខ្លះទៀតនាំគ្នាសុំចុះចូលនិងអ៊ីងសារីហើយខ្លះទៀតសុំចុះចូលនិងកងទ័ពនៃបកប្រជាជនដោយមានការបញ្ចុះបញ្ចូលពីកែវប៉ុងអតីតមេបញ្ជាការខ្មែរក្រហមម្នាក់ដែលបានចុះចូលនឹងកងទ័ពរាជរដ្ឋាភិបាលនៅឆ្នាំ1995នៅក្នុងរយៈពេលតែជាងមួយសប្តាហ៍ប៉ុណ្ណោះកងទ័ពខ្មែរក្រហមប្រមាណ
8កងពលតូចបានសុំចុះចូលរាជរដ្ឋាភិបាលបើគិតជាចំនួនទាំងអស់គឺជាង2400នាក់នៅថ្ងៃ11តុលាឆ្នាំ1996គឺឆ្នាំដដែលនោះព្រះអង្គម្ចាស់នរោត្តមរណឫទ្ធិសហនាយរដ្ឋមន្ត្រីទី1បានយាងទៅប៉ៃលិនដោយគ្មានអ្នកណាដឹងជាមុនតាល់តែសោះបើតាមប្រភពមួយនៃគណៈបរិជានិយមហើយដែលមានឯកសារខ្លះបញ្ជាក់ផងដែរនោះគឺអ៊ីងសារីតែម្ដងដែលបានយាងព្រះអង្គទៅទីនោះលោកសហនាយរដ្ឋមន្ត្រីទី2ហ៊ុនសែនដែលបានជួបអ៊ីងសារីម្ដងរួចមកហើយនៅថ្ងៃ2សីហានៅស៊ីសុផុនពំបានបញ្ចេញប្រតិកម្មអ្វីឡើយនៅពេលនោះប៉ុន្តែក្រោយនោះបន្តិចលោកបានប្រាប់ថាលោកប្រហែលជានឹងអញ្ជើញទៅប៉ៃលិននៅថ្ងៃ15ដុល្លារការពិតតលតែថ្ងៃ22ដុល្លារទើបលោកអញ្ជើញទៅជួបអៀងសារីនៅទីនោះសូមកត់សម្គាល់ថាជិត1ខែក្រោយពេលដែលអៀងសារីផ្ដាច់ខ្លួនចេញពីក្រុមប៉ុលពតកងទ័ពស្មោះត្រង់និងប៉ុលពតគឺខ្មែរក្រហមប្រមាណ200នាក់នៃកងពលតូច519បានធ្វើការវាយប្រហារទៅលើពួកអៀងសារីនៅជូបកកីក្នុងខេត្តឧត្តរមានជ័យប៉ុន្តែការវាយប្រហាររបស់ក្រុមប៉ុលពតនេះមិនបានសម្រេចទេព្រោះរាជរដ្ឋាភិបាលបានបញ្ជូនគ្រឿងសព្វាវុធនិងកងទ័ពប្រមាណ400នាក់ឲ្យទៅជួយពួកអៀងសារីនៅពេលនោះប្រជាជនប្រមាណ200នាក់បាននាំគ្នារត់ឆ្លងដែនទៅប្រទេសថៃសូមបញ្ជាក់ថាការវាយប្រហារនេះបានកើតមានឡើងនៅថ្ងៃ3សីហាគឺមួយថ្ងៃក្រោយពេលដែលលោកនាយរដ្ឋមន្ត្រីទី2ហ៊ុនសែនបានជួបអៀងសារីនៅស៊ីសុផុននៅពេលដែលលោកនាយរដ្ឋមន្ត្រីហ៊ុនសែនជួបអៀងសារីលើកទី2គឺនៅថ្ងៃ22តុលានោះលោកបានប្រាប់អៀងសារីថាលោកនឹងមិនដកហូតអាវុធពីកងទ័ពរបស់អៀងសារីទេហើយក៏មិនកែប្រែឋានន្តរស័ក្តិនៃអ្នកទាំងនោះដែរនៅក្នុងឱកាសនោះលោកបានប្រគល់លិខិតឆ្លងដែនការទូតទៅឲ្យអ៊ីឈៀងបាទលោកអ៊ីឈៀងនិងសុកភៀបលោកបានថ្លែងថាប្រសិនបើអ៊ីងសារីចង់បានដែរលោកនឹងប្រគល់លិខិតឆ្លងដែនការទូតនេះមួយទៀតទៅឲ្យអ៊ីងសារីបាទខ្ញុំសូមបញ្ចប់វីដេអូប្រវត្តិសាស្ត្រនេះតែប៉ុណ្្នេះសិនបាទខ្ញុំសូមអរគុណដល់អស់លោកអ្នកដែលបានតាមដានវីដេអូនេះហើយសូមជួយចុច Subscribe នៅ Channel នេះផងបាទសូមអរគុណសូមជម្រាបលាបាទ